បាទសូមស្វាគមន៍បងប្អូនទាំងអស់មកកាន់ចម្រើន Channel កាលពីមេរៀនមុនខ្ញុំបានបង្ហាញបងប្អូនអំពី tool នៅក្នុងកម្មវិធី Adobe Illustrator អញ្ចឹងបងប្អូនប្រហែលជានៅចាំបាន tool មួយចំនួននៅក្នុងកម្មវិធីនេះបាទសម្រាប់មេរៀនថ្ងៃនេះខ្ញុំនឹងលើកយក tool មួយចំនួនទៀតមកបង្ហាញបានពិស្ដារបន្តិចបាទអញ្ចឹងមេរៀនថ្ងៃនេះគឺខ្ញុំនឹងលើកយក tool ចំនួន3មកបង្ហាញបងប្អូនតែ tool ចំនួន3ហ្នឹងវាមានលក្ខណៈសំខាន់បំផុតនៅក្នុងកម្មវិធី Adobe Illustrator បាទនោះគឺ selection tool បាទ selection tool នេះខ្ញុំនឹងលើកយក tool ចំនួន3គឺ selection tool ហើយនិង direct selection tool បាទនៅក្នុង direct selection tool នេះទៀតនៅពេលបងប្អូន click នៅលើវាហើយចុច hold មកសន្ទុះមកវានឹងចេញមួយទៀត tool មួយទៀតគឺ group selection tool អញ្ចឹងនៅក្នុងមេរៀននេះខ្ញុំនឹងបង្ហាញបងប្អូនអំពីការប្រើប្រាស់ tool ទាំង3នេះថាតើវានឹងប្រើប្រាស់នៅពេលណាបាទតាមពិតនៅក្នុងកម្មវិធី Adobe Illustrator នេះវាមាន selection tool រហូតដល់ទៅ5បាទគឺមាន tool នៅខាងលើនេះបាទនឹងមួយទៀតនឹងហើយនៅកន្លែងនេះបាទអញ្ចឹងសម្រាប់មេរៀននេះខ្ញុំលើកយក tool ទៅ3ទេមកបង្ហាញបងប្អូនអំពីភាពខុសប្លែកគ្នាហើយថាតើយើងនឹងប្រើប្រាស់វានៅពេលណាឥឡូវនេះខ្ញុំបើកមក document ថ្មីមួយទៀតបាទអញ្ចឹងបើសិនជាបងប្អូនត្រូវការធ្វើការកែប្រែទៅលើ object ណាមួយនោះបងប្អូនដាច់ខាតត្រូវទៅធ្វើការ select ទៅលើ object នោះជាមុនសិនបាទឧទាហរណ៍យើងត្រូវការ copy ឬត្រូវការបដូរពណ៌ទៅលើ object ណាមួយនោះគឺដាច់ខាតយើងត្រូវតែ select object នោះសិនដើម្បីប្រាប់ Adobe ថាយើងត្រូវការកែប្រែទៅលើ object មួយនោះអញ្ចឹងការ copy ក៏យើងត្រូវការធ្វើ select នៅពេលយើង resize artboard នេះសំទោសនៅពេលយើង resize object នេះក៏យើងត្រូវការធ្វើការ select លើវាដែរខ្ញុំ undo មកវិញដោយប្រើ Control Z បាទនៅក្នុងការ select នេះបងប្អូនអាចធ្វើលក្ខណៈ mark view ក៏បានដែរគ្រាន់តែ click នៅកន្លែងនេះហើយបន្ទាប់មកយើង drag វា over object ដែលយើងចង់ select បាទអញ្ចឹងវា select បានដូចគ្នាឧទាហរណ៍ខ្ញុំ select object នេះបាទអញ្ចឹងវាធ្វើការ select អញ្ចឹង object នេះដូចខ្ញុំបានជម្រាបខាងដើមមិញអញ្ចឹងគឺវាធ្វើការវាស្ថិតនៅក្នុងក្រុមតែមួយបាទតែយើងដាក់វាក្នុងក្រុមតែមួយបើសិនជាយើងចង់ធ្វើការផ្លាស់ប្ដូរទៅលើ object មួយនេះតើវាដែល object ទាំងនេះវាស្ថិតនៅក្នុងក្រុមតែមួយនោះអញ្ចឹងបងប្អូនបើសិនជាត្រូវការកែប្រែ object មួយនេះតែមួយនេះគឺបងប្អូនត្រូវប្រើ tool មួយនេះគឺ direct selection tool បាទនៅពេលយើងធ្វើការផ្លាស់ប្ដូរវាមកបងប្អូន click លើវាអញ្ចឹង object តែមួយទេទោះបីវាស្ថិតនៅក្រុមតែមួយក៏ដោយប៉ុន្តែវា select ទៅលើតែ object នេះមួយទេអញ្ចឹងយើងធ្វើការកែប្រែវាបាទយើងអាចអូសវាមកវាធ្វើការកែប្រែបានទៅលើតែ object នេះទេអញ្ចឹងវាអត់ប៉ះពាល់ទៅលើ object ដទៃទេខ្ញុំ undo មកវិញដោយប្រើ command ដោយប្រើ Control Z បាទអញ្ចឹងឲ្យមកដូចសភាពដើមវិញបាទបើយើងចង់ដូរពណ៌បាទទៅលើ object មួយនៅស្ថិតនៅក្នុងក្រុមមួយនោះគឺយើងត្រូវប្រើ direct selection tool អញ្ចឹងយើងអាចប្រែផ្លាស់ប្ដូរពណ៌វាដោយប្រើនៅកន្លែងនេះបាទនៅនេះឲ្យឈ្មោះ fill color អញ្ចឹងយើងអាចដូរទៅជា color អីក៏បានដែរដែលបងប្អូនចង់បានបើសិនយើងចង់ធ្វើការកែប្រែទៅលើ stroke ឬ path របស់ object នោះគឺយើងត្រូវប្រើប្រាស់ទៅលើ direct selection tool អញ្ចឹង path ហ្នឹងខ្ញុំនឹងបង្ហាញនៅក្នុងមេរៀនក្រោយទៀត path ហ្នឹងបានគឺជាអ្វីដែលនៅជុំវិញនេះក៏ឲ្យឈ្មោះថា path បាទបើយើងកែប្រែមកនៅក្នុង object នេះវាមាន path មាន handle វាចំនួន4បើយើងចង់កែប្រែយើងអូសវាចេះសន្ទុះបើយើង click នៅកន្លែងណាមួយមកអញ្ចឹងអាកន្លែងដែលយើង click នេះវាមានសញ្ញាឆ្នុចខ្មៅជាងគេហើយកន្លែងដែលមិន select នេះគឺវាមានពណ៌សអញ្ចឹងវាមានផលប៉ះពាល់ទៅលើតែកន្លែងដែលយើងចុចនេះទេបាទអញ្ចឹងយើងអាចធ្វើការផ្លាស់ប្ដូរវាបានបាទនេះជាអត្ថប្រយោជន៍ក្នុងការប្រើប្រាស់ direct selection tool បាទអញ្ចឹងបងប្អូនត្រូវយល់អំពីភាពខុសប្លែកគ្នារវាង direct selection tool នេះហើយនិង selection tool ខ្ញុំ undo មកវិញបាទចំណែក tool មួយទៀតដែលស្ថិតនៅក្នុងខាងក្នុងនេះក៏ឲ្យឈ្មោះថា group selection បាទ group selection នេះវាមានសញ្ញាលេខបូកបាទបងប្អូនមើលឃើញនៅ cursor របស់យើងនេះបាទអញ្ចឹងមកឃើញសញ្ញាលេខបូកនេះបានន័យថាជា group selection tool អញ្ចឹង group selection tool នេះវាធ្វើការយ៉ាងម៉េចបើសិនជាបងប្អូន click ទៅលើ select ឈើមួយនេះអញ្ចឹងវា click បានតែមួយទេនៅ click ម្ដងប៉ុន្តែបើសិនជាបងប្អូន click ម្ដងទៀត
វានឹងធ្វើការ select ទៅលើ ស្លឹកឈើទាំងនេះពីព្រោះស្លឹកឈើទាំងនេះគឺយើងបានធ្វើការដាក់វាជាក្រុមតែមួយបាទបើសិនយើង click ម្ដងទៀតវានឹងធ្វើការ select ទៅលើ object នេះមួយទៀតអញ្ចឹងបានថាជា structure របស់វាគឺដំបូងឡើយវាត្រូវគ្រប់ជាមួយស្លឹកឈើនេះបាទបន្ទាប់មកវាធ្វើការគ្រប់ជាមួយ nature នេះបាទបើសិនជាយើង click ម្ដងទៀតអញ្ចឹងវានឹងគ្រប់ជាមួយនឹងផ្កាខាងនេះបាទបើយើង click ទៅទៀតវានឹងធ្វើការ select ទៅលើផ្កានៅខាងនេះដែរអញ្ចឹងបើយើងចង់ធ្វើការកែប្រែទៅលើក្រុមណាមួយនោះយើងត្រូវធ្វើការ select លើវាបន្ទាប់មកយើងអាចធ្វើការផ្លាស់ប្ដូរឬក៏ប្រែប្រួលទៅតាមអ្វីដែលយើងចង់ធ្វើហ្នឹងបាទខ្ញុំ undo មកវិញដើម្បីឲ្យមានភាពងាយស្រួលបងប្អូនមិនបាច់ចុចនៅលើនេះទេឧទាហរណ៍យើងនៅក្នុង direct selection tool នេះដដែលនៅពេលដែលបងប្អូនប្រើបែបនេះ click លើវាហើយស្រាប់តែបងប្អូនចង់ធ្វើជាគ្រប់ selection វិញអញ្ចឹងបងប្អូនមិនបាច់មក click hole នៅនេះទេបងប្អូនគាត់ប្រើ keyboard របស់យើងហើយបងប្អូនប្រើប្រាស់ alt ចុច alt ជាប់មកអញ្ចឹងបងឃើញបងឃើញ cursor របស់យើងនេះឃើញមានការផ្លាស់ប្ដូរគឺមានសញ្ញាលេខបូកនៅកន្លែងនោះអញ្ចឹងយើងអាចការ click លើវាមកវានឹងចេញដូចគ្នាអញ្ចឹងដែរបាទអញ្ចឹងការខុសប្លែកគ្នារវាង direct selection tool ហើយនិងgroup selection tool នេះគឺវាមានលក្ខណៈខុសគ្នាត្រង់ថាសញ្ញានេះវាអត់មានសញ្ញាបូកប៉ុន្តែអា group selection tool នេះគឺមានសញ្ញាបូកអញ្ចឹងបងប្អូនត្រូវយល់កន្លែងហ្នឹងបាទកុំឲ្យយើងច្រឡំថាយើងមិនដឹង tool មួយណាវាដូចតែគ្នាអញ្ចឹងបងប្អូនមើលឃើញហើយថាឃើញសញ្ញាលេខបូកនៅលើ cursor របស់យើងហ្នឹងបាទអញ្ចឹងបើឃើញសញ្ញាលេខបូកនេះបានន័យថាជា group selection បើអត់មានសញ្ញាលេខបូកនេះបានន័យថា direct selection tool បាទអញ្ចឹងសង្ឃឹមថាបងប្អូនអាចយល់អំពី tool ទាំង3នេះបាទសូមជម្រាបបងប្អូនថា selection tool នេះក៏យើងអាចធ្វើការកែប្រែទៅលើ object មួយទៅវាបានដែរបើសិនជា object នេះវាគ្រប់ជាមួយគ្នាដោយបងប្អូនបានឃើញនេះបើសិនយើង double click មកអញ្ចឹងobject ដែលនៅខាងក្រៅ group selection tool នេះគឺវា grey out អញ្ចឹងបានន័យថាយើងអត់អាចកែប្រែវាបានទេអានេះបានន័យថាវា lock អស់ហើយបងប្អូនឃើញទេ lock អញ្ចឹងប៉ុន្តែនៅក្នុងក្រុមនេះវាអត់ lock ទេបាទអញ្ចឹងវានៅ select ដូចគ្នាបើសិនជាបងប្អូន double click ទៅទៀតអញ្ចឹងអាផ្កាដែលនៅខាងនេះក៏វាចាប់ដើមហាយដែរឃើញទេបងប្អូនអញ្ចឹងយើងអត់អាចកែប្រែវាបានទេឃើញទេវាគឺវា lock automatic ឲ្យយើងបាទអញ្ចឹងផ្កានេះដោយសារ structure របស់វានោះ structure ដែលខ្ញុំនឹងបង្ហាញ structure ពី structure របស់វាបាទដែល structure របស់វាដំបូងគឺយើងគ្រប់ ស្លឹកឈើនេះដែលខ្ញុំបានបង្ហាញបងប្អូនកាលពីដើមកាលពីដំបូងបាទយើងគ្រប់ស្លឹកឈើនេះរួចហើយយើងគ្រប់ជាមួយនឹងnature នេះក្រោយមកបាទយើងគ្រប់ជាមួយផ្កានេះបាទអញ្ចឹងបើខ្ញុំ double click ទៀតអញ្ចឹងអាផ្កានេះគឺវា disable ដែរអញ្ចឹងយើងមិនអាចកែប្រែបានទេអញ្ចឹងបើយើងកែប្រែបានគឺកែប្រែបានតែក្នុងស្លឹកឈើនិង nature នេះបើយើង double click ម្ដងទៀតអញ្ចឹងអា nature នេះក៏វាបាត់ដែរវា disable ដូចគ្នាឃើញទេបងប្អូនអញ្ចឹងបានន័យថាបងប្អូនត្រូវយល់ពី structure របស់វាបើយើងគ្រប់កាន់តែច្រើនជាន់យើងត្រូវការចំណាយពេលវេលាកាន់តែច្រើនដែរបាទអញ្ចឹងនៅកន្លែងនេះគឺវាអស់ហើយអញ្ចឹងយើងអាចធ្វើការកែប្រែពណ៌ស្លឹកឈើនេះបានបាទអញ្ចឹងវាទៅតែម្នាក់វាទេអញ្ចឹងគេដតៃវានៅខាងនេះតើយើង select វាមិនបានអូខេបាទបើសិនជាបងប្អូនចង់ select ធ្វើការផ្លាស់ប្ដូរទៅស្លឹកមួយនេះអញ្ចឹងបងប្អូនត្រូវ double click វាម្ដងទៀតអញ្ចឹងobject ប្រមាណទាំងអស់នេះគឺ grey out អញ្ចឹងobject ទាំងមួយនេះគឺយើងអាចធ្វើការផ្លាស់ប្ដូរវាបានទៅវាបងប្អូនឃើញទេបាទអញ្ចឹងបងប្អូនត្រូវយល់អំពី structure នៃការគ្រប់របស់យើងថាដំបូងយើងត្រូវគ្រប់អីខ្លះហើយគ្រប់ជាមួយអីទៀតបាទអញ្ចឹងនេះជាអត្ថប្រយោជន៍នៃការប្រើប្រាស់ selection tool ហើយនិង direct selection tool ហើយនិង tool ដែលខ្ញុំបានបង្ហាញមកនេះប៉ុន្តែដោយសារវា grey បែបនេះបើសិនជាបងប្អូនចង់ enable object ទាំងអស់នេះគឺបងប្អូនត្រូវការធ្វើ click ខាងក្រៅនៅខាងក្រៅនេះ double click បាទ
បងប្អូនអាចមើលឃើញនៅកន្លែងនេះដែរបើបងប្អូនចង់ដឹងពី structure របស់វាបាទដំបូងឡើយគឺ object នេះគឺស្ថិតនៅក្នុង layer តែមួយទេគឺនៅកន្លែងនេះបាទបន្ទាប់មកយើងធ្វើគ្រប់វាក្រុមវាមួយក្រុមមួយហើយស្ថិតនៅក្រុមមួយទៀតក្រុមមួយទៀតរហូតដល់ path នេះគឺអានេះឯងអញ្ចឹងនៅកន្លែងនេះបានថា path នេះបានថាវាបង្ហាញពី path របស់structure មួយនេះអញ្ចឹងបានថា path នៅក្នុងគ្រប់ស្ថិតនៅក្នុងក្រុមមួយផ្សេងទៀតមួយក្រុមផ្សេងនេះគឺស្ថិតនៅក្នុងក្រុមផ្សេងមួយទៀតហើយនឹងក្រុមផ្សេងមួយទៀតដែលស្ថិតនៅក្នុង layer តែមួយបាទអញ្ចឹងដើម្បី enable របស់object នេះមកវិញបងប្អូនត្រូវ click ខាងក្រៅនេះ double click បាទអញ្ចឹង everything ដូចដើមវិញបាទអញ្ចឹងសួរថាtool មួយណាវាសំខាន់ជាង tool មួយណាអញ្ចឹងសម្រាប់ selection tool នេះគឺវាមានសារៈសំខាន់ដូចគ្នាគ្រាន់តែថាការប្រើប្រាស់របស់វាគឺផ្សេងៗពីគ្នាអញ្ចឹងវាអាស្រ័យទៅលើការប្រើប្រាស់របស់បងប្អូនទេបាទអញ្ចឹងសង្ឃឹមថាបងប្អូនអាចយល់ពីវាបាទប្រសិនបើបងប្អូនមានសំណួរទាក់ទងទៅនឹងមេរៀនដែលខ្ញុំកំពុងតែបង្ហាញនេះបងប្អូនអាចធ្វើការ comment នៅបុគ្គខាងក្រោមហើយខ្ញុំនឹងព្យាយាមឆ្លើយនៅរាល់សំណួររបស់បងប្អូនបើសិនជាបងប្អូនយល់ថាមេរៀននេះមានប្រយោជន៍បងប្អូនអាចធ្វើការចែករំលែកទៅកាន់មិត្តភ័ក្តិបងប្អូនឬក៏អ្នកដែលចង់មានបំណងរៀនកម្មវិធី design នេះបាទដើម្បីងាយស្រួលបងប្អូនអាចធ្វើការ subscribe ខាងក្រោមនេះរួចហើយចុចយកសញ្ញាកណ្ដឹងបាទដើម្បីជាភាពងាយស្រួលនៅពេលខ្ញុំ upload វីដេអូមេរៀនក្រោយទៀតអញ្ចឹងវានឹង load ប្រាប់បងប្អូនថាខ្ញុំបានដាក់វីដេអូថ្មីបាទសូមអរគុណនិងជួបគ្នានៅក្នុងមេរៀនក្រោយទៀត